Jiwan rung seru penampi kayu bicara nayu aoi ke nom lay ruh nau kai kai wisna klon moy kemien na cuy kerau pi klon រូនៅកុំស្រាស្រាតាមគេជ្រឿកុំតាមទុំនឹងនៃចិត្តរបស់យើងតាមអីចិនសិនរួមឲ្យខ្លួនយើងរូនៅមិនសុងអន់ទាំងអន់ទេរីនរីផែនការគ្រួសារថ្លៃថ្លាបច្ចុប្បន្នចាទៅអនាគតដ៏វែងដោយប្រើទុនធានមានយូរអង្វែងគួរក្បាលខ្លួនឯងចាញ់ចាំងអង្គស្យារៀនរៀនធ្វើទៅតាមគំរូដើរតាមអ្វីគ្រូធ្វើតាមផែនការអំប្រសងប៉ុណ្ណាជារឿងធម្មតាមិនខ្លាចញរានៅមានគោលដៅរៀបចំផែនការធ្វើដោយបញ្ញាលោកខណ្ឌប្រាញ្ញាបំបត្តិលងងក្លៅឲ្យតែប្រឹងកិនច្បាកំនន់ដៅបញ្ញាដើរទៅតាមផែនការគ្រូ